ធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live បាទទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ CNC ជាទីគោរពបាទកម្មវិធីសន្ទនាសេដ្ឋកិច្ចបានវិលមកជួបលោកអ្នកតាមពេលនឹងម៉ោងដដែលហើយនៅថ្ងៃប្រហោះនេះបាទគឺជាថ្ងៃមួយដែលស្វែងយល់អំពីសេវាកម្មធានារ៉ាប់រងអាយុជីវិតនៅកម្ពុជាហើយវាគ្មិនដែលកំពុងតែនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះជួបជាមួយលោកព្រឹមសុមនីដែលជាមន្ត្រីជាន់ខ្ពស់ផ្នែកបណ្ដុះបណ្ដាលមកពីក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតកម្ពុជាឡៃដែលជាក្រុមហ៊ុនរដ្ឋទី1ដែលមានភាគហ៊ុនរដ្ឋ 51% និងបរទេស 49% បាទជំរាបសួរលោកមនីបាទកាលពីសប្តាហ៍មុនលោកមនីបានបញ្យល់តាក់ទងទៅនឹងគេហៅថាសមាជិកភាពផលិតផលចំនួន6បាទនេះជាត្រួសណាហើយលោកមនីក៏បានបញ្យល់អំពីផលិតផលមួយកាលពីសប្តាហ៍មុននោះគឺមូលធនសុភមង្គលគ្រួសារយើងបាទអញ្ចឹងចង់ឲ្យលោកមនីសង្ខេបបន្តិចមើលអ្វីទៅធានារ៉ាប់រងអាយុជីវិតអ្វីទៅមូលធនសុភមង្គលគ្រួសារយើងបាទអរគុណអញ្ចឹងជាបឋមខ្ញុំសូមគោរពនិងសូមជម្រាបសួរដល់អាដាមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តដែលកំពុងតាមដានការផ្សាយបន្តផ្ទាល់ពីកម្មវិធីនេះបាទជាក់ស្ដែងបន្ទាប់ពីយើងបានធ្វើបង្ហាញកាលពីសប្តាហ៍មុនក៏មានប្រិយមិត្តយើងមួយចំនួនក៏គាត់បានតាក់ទងខ្ញុំផ្ទាល់តែម្ដងបាទហើយគាត់ដោយសារគាត់អត់បានតាមដានពេញមួយកម្មវិធីគាត់មានពេលមួយផ្លែតណាបងដល់ពេលអញ្ចឹងទៅគាត់បានមកតាក់ទងខ្ញុំផ្ទាល់ហើយក៏ឲ្យខ្ញុំទូរស័ព្ទលោកមនីបាទតាមរយៈលេខទូរស័ព្ទហ្នឹងហើយគាត់ក៏បានតាក់ទងផ្ទាល់គឺខ្ញុំបានបញ្យល់គាត់បន្ថែមបាទហើយជាក់ស្ដែងប្រសិនបើក្នុងរយៈពេលកន្លះម៉ោងក៏យើងអាចយល់ទូលំទូលាយតាក់ទងទៅនឹងសេវាកម្មនឹងមួយនឹងដែរអញ្ចឹងគាត់បានចង់បានព័ត៌មានបន្ថែមហើយខ្ញុំក៏ជម្រាបជូនគាត់ទៅអញ្ចឹងខ្ញុំចង់សង្ខេបបន្តិចតាក់ទងទៅនឹងដោយសារតែសប្តាហ៍មុនលោកមនីបានបញ្យល់ច្រើនថ្ងៃនេះសង្ខេបបន្តិចមុននឹងចូលទៅផលិតផលថ្មីមួយទៀតបាទស្ដែងបាទអញ្ចឹងជាក់ស្ដែងតាក់ទងទៅនឹងមូលធនសុភមង្គលគ្រួសារយើងគឺជាប្រភេទផលិតផលមួយបាទសមាជិកភាពរបស់វាបងគឺជាផលិតផលមួយដែលមានការធានាហើយនឹងការសន្សំបាទធានាផងសន្សំផងធានាផងសន្សំផងឥឡូវធានាមិនសន្សំមិនឥឡូវជួយបន្ថែមបន្តិចជាក់ស្ដែងគឺប្រភេទផលិតផលហ្នឹងគឺបានន័យថាគ្រប់ពេលដែលយើងប្រើប្រាស់សេវាកម្មហ្នឹងបានន័យថាយើងបង់ថវិកាជាប្រចាំឆ្នាំបាទដើម្បីប្រើប្រាស់សេវាកម្មហ្នឹងអញ្ចឹងថវិកាហ្នឹងនឹងខ្លាយទៅជាថវិកាសន្សំសម្រាប់យើងសន្សំទេមិនមែនថាបង់ទៅហើយលុយនឹងទៅបាត់តែម្ដងអត់ទេគឺលុយនឹងនៅតែរបស់យើងដដែលនឹងត្រឡប់មកវិញយើងសន្សំដូចយើងដាក់នៅក្នុងធនាគារអញ្ចឹងបងបានន័យថាយើងដាក់លុយជារៀងរាល់ប្រចាំឆ្នាំរបស់យើងបាទហើយអញ្ចឹងដល់ការកំណត់ណាមួយអញ្ចឹងទឹកប្រាក់ដែលយើងធ្លាប់សន្សំកន្លងមកក្រុមហ៊ុននឹងរៀបចំបកគលជូនយើងវិញបូកជាមួយនឹងទឹកអត្ថប្រយោជន៍បន្ថែមបាទលោកមានប្រសាសន៍ថាសន្សំទៅវាដូចនៅធនាគារអញ្ចឹងវាខុសគ្នាពីធនាគារយ៉ាងម៉េចព្រោះធម្មតាខ្ញុំគិតថាវាពិតវាមិនដូចគ្នា 100% វាពិតជាមានចំណុចខុសគ្នាខ្លះហើយអ្វីដែលវាមានភាពពិសេសរបស់សេវាកម្មហ្នឹងគឺយើងសន្សំដូចគ្នាយើងទទួលបានការប្រាក់អាចថាខុសគ្នាបន្តិចបន្តួចប៉ុន្តែអ្វីដែលជាលក្ខណៈពិសេសនោះគឺការទទួលបានការធានារ៉ាប់រងធានាបាទការធានារ៉ាប់រងទៅលើអាយុជីវិតរបស់គាត់ការធានារ៉ាប់រងទៅលើប្រាក់ដែលគាត់បានសន្សំហ្នឹងអញ្ចឹងមានន័យថាប្រសិនបើអ្នកសន្សំនឹងគាត់សន្សំទៅគាត់មានបញ្ហាអីកើតឡើងដល់គ្រោះថ្នាក់ដល់អាយុជីវិតអីចឹងចឹងលុយនឹងនឹងធានារបៀបមិនទៅវិញទៅជាក់ស្ដែងនៅពេលដែលយើងធ្វើកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនធានារ៉ាប់រងទៅលើមូលធនសុភមង្គលគ្រួសារយើងហ្នឹងគឺបានន័យថាយើងបានសន្យាថាអូខេយើងព្រមព្រៀងគ្នាជាមួយនឹងទឹកប្រាក់សំណងជាកញ្ចប់ដ៏ធំមួយដែលវាខុសគ្នាទៅនឹងទឹកប្រាក់សរុបក្នុងការសន្សំរបស់យើងបាទអញ្ចឹងក្នុងករណីឧទាហរណ៍ថាយើងទឹកប្រាក់សំណងដែលយើងចង់បាន$10,000បាទ$10,000ហើយទឹកប្រាក់សន្សំរបស់យើងហ្នឹងគឺ$50,000អញ្ចឹងបានន័យថាទិសដៅរបស់យើងគឺសន្សំត្រឹមតែ$50,000ទេប៉ុន្តែក្នុងករណីដែលឧទាហរណ៍ថាអតិថិជនគាត់បានប្រើប្រាស់សេវាកម្មហ្នឹងនៅឆ្នាំទី1ហើយចៃដន្យគ្រោះអកុសលកើតឡើងចំពោះរូបគាត់បាទអញ្ចឹងបើសិនជាយើងសន្សំនៅធនាគារឬក៏ស្ថាប័នមីក្រូហិរញ្ញវត្ថុអ្វីដែលគាត់នឹងទទួលបានគឺទឹកប្រាក់ដែលគាត់បានសន្សំក្នុងឆ្នាំទី1បូកជាមួយនឹងការប្រាក់ដែលយើងបានចុះកិច្ចសន្យាគ្នាប៉ុន្តែ
จะแสดงในเป็นแต่กอดปราบราชจมูกนังสวากรรมธนีรับรองอายุชีวิตตเลอมูลทุนสุภาพมงคลครัวซายืงวิ่งบันในทางในเป็นแต่กอดสันซ้อมตัวใบเติบแต่บ้านมวยชนำลำบงก็ได้ขนมกัดสัญญายังทางประสันขนมกัดในกอดจูบห้าในเพยกรุงอักษรการล่างบัดบองชีวิตโดยประการนามวยจึงกรมหุ้นหนึ่งประดอตึกประสำนองได้ยังบ้านอุทิศหอตะบงทัด$10,000นั่งบ้างจูนมากรมครัวซากอดจิตีสลังบันใน$10,000ขนมระยะไปยูชนำประมาณชนำยังคือขนมกัดสัญญายังคือสัญญาท่ายังประกอบ$10,000ขนมกัดในกอดจูบครัวอักษรบกจมูกหนึ่งตึกประได้กอดบานสันซ้อมจมูกยืงจึงตึกประได้กอดซ้อมจมูกยืงกระลองเมาบองกระลองเมาชนำที่มวยชนำที่ปีนั้นก็บัดบองตะนายนั่งขนมกัดในได้กอดจูบครัวอักษรปันใต้ประสันบากอดเอาจูบห้านิพยไอต่างอ๋อกรมหุ้นหนึ่งประกอบจูนตึกกรมตึกกอดเว้งจมูกหนึ่งตึกประได้กอดทลบบองกระลองเมาบกจมูกหนึ่งถักประหยัดบรรทายในยืงหาทากาประจูนตึกกรมครัวซาบอกกอดหรือตึกกอดเว้งเอาคนลงมันนี้โดยซาไทยอันนี้ยมหนึ่งจังไอ้ลงมันนี้เป็นยูไทม์เทียดปนเตะตรงตัวหนึ่งมูลทุนสุภาพมงคลครูซาเยอะนี่เป็นในทางจีพันกาวิทยุระยะเปยุให้หนึ่งเมียนสมนองตลอดมาวิ่งน้องการในได้เมียนครูธนะเราชีวิตคือสมนองคือบานชราจะทเวดองนี่สมนองนึกชราดองอาจทเวชราดองแบบในทางกรมโรงพันกา15 ชั้นจึงกอดตึบซ้อมบันชั้นก็เตยแต่สมนองตามการสัญญาหนึ่งได้ตามการสัญญาเอาคุณจังกลายปีมูลทุนสุภาพมงคลครูซาเยอะแต่ลูกมันนี้เมียนผลิตภัณฑ์เราไว้มวยเตี้ยดำไปมองจำเรียบจูนดอกบองโปนทุสนิกจุนที่จะแสดงโดยยมจำเรียบครั้งการปีสัปดาห์มณฑากรมหุ้นธนีรับรองอายุชีวิตยืงมาตัวปัจจุบันนี้คือยืงเมียนสวากรรมต่างอ๋อประมวยผลิตภัณฑ์ให้โดยหลายสัปดาห์มณยืงก็บานเลิกผลิตภัณฑ์มวยยมนิยายพังได้ให้สัปดาห์นี้ยืงก็บานเลิกผลิตภัณฑ์มวยเสียงเตียดเตะตรงตัวนึงมรดกอมตะได้ยืงให้เอาใครเตอให้เอางี้สุริยุทธ์บ้านในทางการธนีรับรองอายุชีวิตเลือดตรอบบ่มนอลบ้านเบอร์เชียงวิเพียชั่วโมงนะหมดละมันในทางโดยจีละบ่ได้ถือตัวสนองจีเรียนรอโหดอมตะจึงไอ้โลกไอ้ประโยชน์หมดละอมตะไม่บ้านจะได้ชั่วโมงหมดละอมตะอย่างจะแสดงยืงปลาชั่วโมงหมดละอมตะนั่นคือยืงบ่ปลายแต่ตามคอนเซปต์อัตนัยระบบหมดเสวากรรมมวยหนังปีพรัวเนื้อเพได้ยืงปลาเสวากรรมนั้นบ้านในทางยืงเทนี้ตะเลือตรอบบ่มนอลบอกกอดจะแสดงยืงมือในขนมตีบซาแต่กรรมจียังปัจจุบันเนี่ยได้กอดปลากลมใจโลนตัวติงเตะบ่ามันทาติงเตะหรือก็จลนะตรอบเซมนี่กอดเมียนกระตับกระบังซองเตอเทนี้เกียร์วิ่งมาจากบ่มนอลวิ่งบ่าจังขนมการในได้กอดจูบห้านิเพยได้กอดมันอาจบองมีรัฐเพียบบองประสันว่ากอดอดเมียนการเงินเฟ้อกอดเมียนลอยดำใบบองอันนั้นเวเรื่องมาภายในจะขนมการในได้กอดจูบห้านิเพยโดยจะกอดปะปอดอลอายุชีวิตบอกก่อนอันจังยังดังท่าตาหนังเมียนเอาไว้การล้างจมูกตรอบบ่มนอได้กอดจะแปะเตือนหนังสถาบันนั่งไงให้ทักเกมีนวิทยาการจัดใจระบบขนมการในประสันมาเกมีนวิทยาการแบบนั่งอันจังยังเลิกทามรดกอมตะนี่คือบานในทาเนื้อเป็ดได้ยังจกกิจสัญญาจมวยในกรมหุ้นธนีรับรองอายุชีวิตหายอันจังกรมหุ้นธนีรับรองอายุชีวิตกัมพูชีหนึ่งเทนี้บานทารอลบ่มนอได้กอดเมียนจมวยหนึ่งสถาบันมาจากบ่มนอลนั้นเนื้อเป็ดได้กอดจูบหาในเพย์หรือกลัวอักษรการล้างกรมหุ้นธนีรับรองอายุชีวิตกัมพูชีหนึ่งเทนี้ซองจูนดอกทรายรอบ่มนอได้ก่อนเนื้อสาวบ่มนออัดกุนลูกมันนี้โดยซาแต่แวะตีมวยดาวเปลสำระโดยเฉพาะเพียงหนึ่งสะสูหลบอัดในแวะตีปีบาสำรับเป็นนิสมการงานปิตุสนิกจนสำระดอกมามวยเพลสันบาทชีวิตมันติงตัวเลยโดยเฉพาะขยมบานสัญญาในคลุนไอทามนุษย์จิตติสลายระบบขยมเนื้อแต่อาจรู้ในขนมชีวพิบดอกประสาตัวใบจีขยมมันบานรู้ในจมูกปุกีในทั้งไงนามวยขยมบานเชื่อเรื่องยกก้องปิจิลาขยมจืดแฉะเลือกก้องปิจิลาเนี่ยก็อาจตกจัดบานโดยทีไงนี้ปาเมียนกระโดดพิเศษสมัยโกงเอาก้นป้าสำหรับกระโดดไม่ลำไรนี่กรมหุ้นธนีรับรองอายุชีวิตตีมวยในกัมพูชีไลฟ์สุดท้ายขยมชั่วปัญญาชีพเป็นเจ้าก้อนไม่รู้
มีระบบปียางได้สำคัญสำหรับខ្ញុំគឺគ្រួសារនិងមុខចំនួន Sel ខានត្រូវបានជ្រើសរើសជាបណ្ដាញទូរស័ព្ទដែលមានគុណភាពល្អបំផុត ដើម្បីសម្រេចបានភាពជោគជ័យទាំងពីរនេះវាមិនងាយស្រួលទេប៉ុន្តែគម្រោង Sel ខាន One អាចជួយខ្ញុំបានច្រើនខ្ញុំមិនត្រឹមតែមានបណ្ដាញទូរស័ព្ទចល័តគុណភាពខ្ពស់និងគួរឲ្យជឿទុកចិត្តបំផុតនោះទេខ្ញុំត្រូវការហៅទូរស័ព្ទទៅមិត្តភក្តិច្រើននាក់ មានបញ្ហាទេកូន បាយបងសម្លាញ់ ខ្ញុំក៏អាចចែករំលែកគម្រោងនេះជាមួយគ្រួសាររបស់ខ្ញុំជាពិសេសសមតលគម្រោងដែលប្រើមិនអស់អាចបន្តទៅខែបន្ទាប់ទៀតបានខ្ញុំអាចទំនាក់ទំនងបានយ៉ាងច្បាស់ជាមួយដៃគូមុខចំនួនទាំងក្នុងនិងក្រៅប្រទេស Hello John did you get the proposal Looks great. You won it. យើងទទួលបានគម្រោងនេះហើយគម្រោង Sel Card One បំពេញគ្រប់តម្រូវការទាំងគ្រួសារនិងមុខចំនួនរបស់ខ្ញុំដែលផ្ដល់ជូនដោយ Sel Card គម្រោង Sel Card One $40ក្នុងមួយខែទទួលបាន2000នាទី1900 MB សេវាកម្មបន្ថែមឥតគិតថ្លៃចែករំលែកគម្រោងនិងបន្តសមតលទៅខែបន្ទាប់ដើម្បីភ្ជាប់គម្រោងនេះសូមចុចពីបណ្ដាញទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាជីវិតមិនទៀងទាត់ឡើយដូច្នេះខ្ញុំបានសន្យានឹងខ្លួនឯងថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំនៅតែអាចរស់នៅក្នុងជីវភាពដ៏ប្រសើរទោះបីជាខ្ញុំមិនបានរស់នៅជាមួយពួកគេនៅថ្ងៃណាមួយបើខ្ញុំបានជ្រើសរើសយកកម្ពុជាឡើយខ្ញុំជឿជាក់លើកម្ពុជាឡើយអ្នកក៏អាចទុកចិត្តបានដូចគ្នាថ្ងៃនេះប៉ាមានកាដូពិសេសសម្រាប់កូនៗអរគុណប៉ាសម្រាប់កាដូដ៏មានតម្លៃនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live បាទខ្ញុំបាទជួនធូសូមអញ្ញាតបន្តសម្ភាសលោកព្រិមសុមនីដែលជាមន្ត្រីជាន់ខ្ពស់ផ្នែកបណ្ដុះបណ្ដាលមកពីក្រុមហ៊ុនកម្ពុជា Live ជាបន្តទៀតបាទលោកមនីមរតកអមតៈបាទគឺជាឈ្មោះផលិតផលមួយរបស់ខាងក្រុមហ៊ុនលោកបាទមរតកអមតៈលោកមានប្រសាសន៍ថាបំណុលប្រែក្លាយទៅជាទ្រព្យបាទក្នុងករណីដែលអ្នកដែលទិញប្រើប្រាស់សេវាកម្មនឹងលោកមានប្រសាសន៍ថានៅពេលដែលគាត់មានគ្រោះថ្នាក់អញ្ចឹងចុះឧបមាថាគាត់មិនគ្រោះថ្នាក់អីដល់ជីវិតគាត់គ្រាន់តែជាពិការភាពអីអញ្ចឹងអានឹងខាងធានារ៉ាប់រងគិតយ៉ាងម៉េចវិញទៅអូខេជាក់ស្ដែងនេះជាលក្ខណៈពិសេសរបស់ផលិតផលមរតកអមតៈនឹងបាទអញ្ចឹងចំពោះសេវាកម្មធានារ៉ាប់រងគឺយើងអាយុជីវិតសេវាកម្មធានារ៉ាប់រងអាយុជីវិតគឺយើងផ្ដោតសំខាន់ទៅលើតែហានិភ័យដែលប៉ះពាល់ទៅនឹងអាយុជីវិតរបស់បុគ្គលម្នាក់នោះទេឬក៏អតិថិជនរបស់យើងហ្នឹងតែជាក់ស្ដែងលក្ខណៈពិសេសរបស់មរតកអមតៈនេះគឺនៅពេលដែលគាត់ប្រើប្រាស់សេវាកម្មហ្នឹងហើយគឺមានពីរករណីទី1នៅពេលដែលគាត់ជួបហានិភ័យដល់បាត់បង់ជីវិតគឺក្រុមហ៊ុននឹងធានាដោះស្រាយរាល់បំណុលដែលនៅសល់ជូនទៅម្ចាស់បំណុលបាទក្នុងករណីមួយទៀតបាទមិនចាំបាច់ថានៅពេលដែលគាត់ជួបគ្រោះអកុសលរហូតដល់បាត់បង់ជីវិតទេនៅពេលដែលគាត់ទទួលពិការភាពជាអចិន្ត្រៃយ៍បាទបានន័យថាគាត់ពិការភាពហើយមិនអាចប្រកបមុខរបរអីផ្សេងៗបាទអញ្ចឹងយើងក៏ដោះស្រាយរាល់បំណុលដែលនៅសល់ជូនគាត់ដែរបាទអរគុណលោកមនីខ្ញុំបើសិនជាយើងប្រើប្រាស់សេវាកម្មនឹងតើយើងទិញថ្លៃទេបាទបង់លុយច្រើនទេជួបបោះបំណុលអ្នកខ្លះក៏ទៅខ្ចីធនាគារឬអ្នកខ្លះមាន10000 20000 30000 100000 20 30ម៉ឺនអីចឹងទៅខុសគ្នាអញ្ចឹងនៅពេលដែលលក្ខណៈនៃការទិញហ្នឹងតើទិញបង់លុយរបៀបយ៉ាងម៉េចទៅបាទអូខេតាក់ទងទៅនឹងប្រភេទផលិតផលហ្នឹងគឺវាក៏មានលក្ខណៈពិសេសក្នុងការប្រើប្រាស់សេវាកម្មហ្នឹងដែរពីព្រោះលក្ខណៈរបស់ផលិតផលហ្នឹងគឺពីព្រោះកម្ចីវាអាចថាច្រើនឆ្នាំមានរយៈពេលយូរហើយនិងរយៈពេលខ្លីអញ្ចឹងចំពោះផលិតផលនេះគឺយើងទទួលធានាពីអាយុកម្ចីនៃ loan ហ្នឹងពី1ឆ្នាំរហូតដល់20ឆ្នាំអញ្ចឹងក្នុងកំឡុងពេលហ្នឹងមិនថាកម្ចីរបស់អតិថិជនហ្នឹងគាត់មាន5ឆ្នាំ9ឆ្នាំ10ឆ្នាំឬក៏15ឆ្នាំជាក់ស្ដែងបច្ចុប្បន្ននេះគឺភាគច្រើនបងប្អូនយើងគាត់ប្រើប្រាស់សេវាកម្ម loan ទៅទិញផ្ទះយូរឆ្នាំទិញផ្ទះយូរឆ្នាំអញ្ចឹងយើងគិតមើលថាប៉ះសិនបើមានហានិភ័យដល់គាត់
បាទចឹងបន្ទុកនឹងធ្លាក់ទៅនឹងក្រុមគ្រួសារគាត់ជាអ្នករ៉ាប់រងឥឡូវចេះតែមកលោកមនីឧទាហរណ៍មកឧទាហរណ៍ថាមានគ្រួសារមួយគាត់មានប្តីប្រពន្ធកូន2នាក់អញ្ចឹងទៅហើយគាត់ទិញផ្ទះតម្លៃ8មើលថា$10,000ចុះអូខេ$10,000ហើយរយៈពេល20ឆ្នាំបាទអញ្ចឹងគាត់ត្រូវទិញប្រមាណហើយត្រូវទិញរបៀបម៉េចហើយបង់លុយរបៀបម៉េចបាទចំពោះសេវាកម្មនេះគឺបង់ប្រមាណទៀតបង់លុយប្រមាណទៀតបាទចំពោះសេវាកម្មនេះគឺមិនមែនមនុស្សទូទៅអាចប្រើប្រាស់បានទេហើយចំពោះសេវាកម្មនេះទៀតសោតគឺយើងនឹងបែងចែកប្រភេទមនុស្សប្រុសនិងមនុស្សស្រីផងដែរមនុស្សស្រីទៀតបាទពីព្រោះហានិភ័យបើយើងជាក់ស្ដែងគឺខុសគ្នាបាទហានិភ័យផ្សេងគ្នាហើយអញ្ចឹងចំពោះផលិតផលនេះគឺយើងទទួលធានានឹងអ្នកដែលអាចប្រើប្រាស់បានពីអាយុ20ឆ្នាំទៅដល់60ឆ្នាំចន្លោះតែ20ឆ្នាំចន្លោះតែ20ឆ្នាំទៅដល់60ឆ្នាំទេហើយចំពោះទឹកប្រាក់កម្ចីដែលយើងនឹងធានាហ្នឹងគឺចាប់ពី$7,500ឡើងទៅ$7,500ទៅបាទអញ្ចឹងដូចឆ្លើយតបទៅនឹងសំណួរដែលលោកជួនធួបានចាត់សួរមិញថាឡើងទៅដល់1លាន2លានអញ្ចឹងទៅយើងអាចធ្វើការធានាប្រមាណក៏បានដែរណាប្រមាណក៏បានដែរបាទប៉ុន្តែឥឡូវយើងឧទាហរណ៍$10,000ចុះបាទឧទាហរណ៍ថា$10,000ហើយប្រសិនបើគាត់នៅក្មេងដែរបានន័យថាហានិភ័យគាត់តិចហើយគាត់ជាមនុស្សប្រុសទៀតហើយគាត់នៅក្មេងអញ្ចឹងជាទូទៅប្រសិនបើកម្ចីនឹងក្នុងកំឡុងពេល20ឆ្នាំពីព្រោះការបង់បុព្វលាភការបង់ប្រាក់ទៅលើការធានាហ្នឹងគឺមានភាពខុសៗគ្នាវាអាស្រ័យទៅលើអាយុទៀតបាទអាយុប្រសិនបើក្មេងរៀងធូរថ្លៃជាងហើយក្នុងរយៈពេលខ្លីរៀងធូរថ្លៃជាងប៉ុន្តែជាក់ស្ដែងដូចឥឡូវឧទាហរណ៍ថាបុរសដែលខ្ចីលុយ$10,000ពីធនាគារទិញផ្ទះហ្នឹងអាយុ30ឆ្នាំចុះប្រសិនបើជាអាយុ30ឆ្នាំអញ្ចឹងទឹកប្រាក់ដែលគាត់ត្រូវបង់មកក្រុមហ៊ុនក្នុងកំឡុងពេល20ឆ្នាំនេះដោយសារខ្ញុំអត់មានចំនួនច្បាស់លាស់អញ្ចឹងខ្ញុំអាចនិយាយចំនួនប្រហែលជាប្រមាណ$10,000បង់ខ្ទង់ជិត$2,000បាទ$2,000ហ្នឹងបង់ប្រចាំខែប្រចាំឆ្នាំឬបង់របៀបម៉េចបាទចំពោះសេវាកម្មនេះគាត់ធានា$10,000ក្នុងរយៈពេល20ឆ្នាំប៉ុន្តែយើងតម្រូវឲ្យគាត់បង់តែម្ដងនៅឆ្នាំដំបូងនៅថ្ងៃដែលចុះកិច្ចសន្យាដំបូងតែប៉ុណ្ណោះបាទអញ្ចឹងមានន័យថាបង់$2,000ហ្នឹងតែម្ដងសម្រាប់ធានារយៈពេល20ឆ្នាំទៅលើទ្រព្យបំណុលរបស់គាត់$10,000បាទអញ្ចឹងវាខុសពីផលិតផលផ្សេងដែលយើងត្រូវបង់ប្រចាំឆ្នាំបាទអញ្ចឹងចំពោះផលិតផលនេះគឺយើងអត់ចាំបាច់ថាបង់ប្រចាំឆ្នាំទេយើងបង់តែមួយដងគត់បាទហើយយើងនឹងទទួលបានការធានាក្នុងរយៈពេល20ឆ្នាំតែម្ដងជាមួយនឹងទឹកប្រាក់សំណងទូទាត់សំណងហ្នឹងគឺ10,000បាទអរគុណលោកមនីចុះលោកមានប្រសាសន៍ថាមនុស្សប្រុសមនុស្សស្រីខុសគ្នាមិនទៅវិញយ៉ាងដូចម្ដេចទៅបាទពីព្រោះយើងបានបែងចែកប្រភេទផលិតផលហ្នឹងគឺចែកជា2ដែរបាទចំពោះតម្លៃដែលយើងត្រូវបង់ដែលអតិថិជនគាត់ត្រូវបង់ដើម្បីប្រើប្រាស់សេវាកម្មហ្នឹងគឺតម្លៃមនុស្សប្រុសផ្សេងតម្លៃមនុស្សស្រីផ្សេងពីព្រោះហានិភ័យរបស់បុគ្គលទាំងពីរហ្នឹងគឺមានភាពខុសៗគ្នាបាទខុសគ្នាយល់ទៅមិនដែរទៅបាទជាក់ស្ដែងបើយើងនិយាយជាទូទៅគឺមនុស្សប្រុសគាត់entertain ច្រើនគាត់ប្រឈមមុខនឹងរិះច្រើនហើយការងារគាត់ប្រឈមនឹងបញ្ហាច្រើនបាទចំពោះមនុស្សស្រីគាត់រិះតិចដោយសារគាត់កម្រចេញទៅក្រៅអីចឹងហើយកត្តាសុខភាពក៏ដូចគ្នាបាទយើងមានកត្តាជាច្រើនដែលយើងបានបែងចែកភាពខុសគ្នានៃប្រភេទបុគ្គលទាំងពីរហ្នឹងបាទអញ្ចឹងមានន័យថាអ្នកដែលឈរឈ្មោះទិញហ្នឹងគឺបើសិនជាមនុស្សស្រីគាត់ទៅឈរឈ្មោះដើម្បីទិញផលិតផលហ្នឹងបើន័យថាតម្លៃថោកជាងធូរថ្លៃជាងបាទតម្លៃថោកជាងប៉ុន្តែលុះត្រាតែមនុស្សបុគ្គលម្នាក់ហ្នឹងគាត់ជាម្ចាស់បំណុលពីព្រោះយើងយើងធានាទៅលើតែអ្នកដែលកម្ចីនឹងទេបាទអរគុណបាទអ្នកណាដែលស័ក្តិសមបាទដែលស័ក្តិសមបំផុតនៅក្នុងការប្រើប្រាស់ផលិតផលមរតកអមតៈនេះបាទជាទូទៅអ្នកដែលស័ក្តិសមដូចខ្ញុំជំរាបបងអញ្ចឹងថាទាំងពីរភេទទាំងមនុស្សស្រីនិងមនុស្សប្រុសចាប់ពីអាយុ20ឆ្នាំរហូតដល់60ឆ្នាំបាទហើយអ្នកដែលគាត់មានកម្ចីជាមួយនឹងធនាគារឬក៏ស្ថាប័នមីក្រូហិរញ្ញវត្ថុផ្សេងៗហ្នឹងបាទអញ្ចឹងដោយសារតែមរតកអមតៈនេះអញ្ចឹងអំបញ្ញមិញយើងឧទាហរណ៍ពីរឿងទិញផ្ទះបាទរឿងទិញផ្ទះអញ្ចឹងមានន័យថា
ao thì dương tinh tiết tầm lại mình một đọc mớn dương bằng tại pi pon này pi pon bằng tại một đòn cút hay phát đạn chẳng bờ sân tiết tầm lại pram mớn cầm chay pram mớn chẳng ai bằng tại một pon rưỡi cả cào một ponจะแสดงคือยังมีระเบียบในการแกะเนียอะไรลูกมีภาษาไทยอายุ60 ឆ្នាំไหมเราทำไมอยู่เจ้าเบอร์ดับหมื่นอายุ60 ឆ្នាំវិញយើងក៏ធ្វើការធានាបានដែរបាទប៉ុន្តែទឹកប្រាក់ដែលគាត់ត្រូវបង់ច្រើនស្វេដងទេវាអានឹងវាអាស្រ័យទៅលើកត្តាសុខភាពរបស់គាត់អូចឹងពិនិត្យសុខភាពទៀតយើងត្រូវការពីព្រោះច្រើនយើងត្រូវការពិនិត្យសុខភាពហើយចំនួនដោយសារទំហំនៃទឹកប្រាក់កម្ចីរបស់គាត់ដែលយើងត្រូវធានានឹងប្រឈមមុខនឹងហានិភ័យខ្ពស់ជាមួយនឹងទឹកប្រាក់សំណងច្រើនដូច្នេះយើងតម្រូវឲ្យអតិថិជនគាត់ពិនិត្យសុខភាពបាទប៉ះសិនបើក្នុងករណី 100000 អញ្ចឹងគឺយើងតម្រូវឲ្យអតិថិជនគាត់ពិនិត្យសុខភាពដើម្បីធានាបានថាតើគាត់មានបញ្ហាខ្លះតើហានិភ័យដែលយើងកំពុងប្រឈមជាមួយនឹងអតិថិជនម្នាក់ហ្នឹងមានអ្វីខ្លះបាទលោកអាចរៀបរាប់បានទេប្រាក់កម្ចីគាត់ខ្ចីលុយទៅធ្វើអ្វីខ្លះដែលក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតធានាលើបំណុលរបស់គាត់ហ្នឹងប្រាក់កម្ចីដែលយើងអាចធ្វើការធានាបានគឺប្រាក់កម្ចីយើងនិយាយខ្លីទៅគឺប្រាក់កម្ចីទូទៅជាមួយនឹងស្ថាប័នដែលមានសិទ្ធិក្នុងការផ្ដល់កម្ចីច្បាស់លាស់បាទអញ្ចឹងគាត់អាចទៅខ្ចីទៅលើកម្ចីទៅលើធ្វើជាពាណិជ្ជកម្មបាទធ្វើទៅទិញអចលនទ្រព្យដូចជាផ្ទះដូចជាឡានបាទហើយអញ្ចឹងទាំងអស់ហ្នឹងគឺយើងអាចធ្វើការធានាជូនបានទាំងអស់បាទប៉ុន្តែដូចខ្ញុំជម្រាបខាងដើមអញ្ចឹងថាទឹកប្រាក់កម្ចីដែលតិចបំផុតដែលយើងនឹងធ្វើការធានាហ្នឹងគឺ$7,500$7,500បាទសូមសួរបញ្ជាក់បន្តិចណាព្រោះរឿងអ្នកពិការភាពអ្នកដែលពិការភាពហ្នឹងគឺលោកពីភាសាខាងដើមពិការភាពដែលធ្វើការមិនកើតបើពិការភាពនៅធ្វើការកើតជួនកាលយ៉ាងមិនទៅវិញអាហ្នឹងសួរបញ្ជាក់ច្បាស់ទេកន្លែងពិការភាពស្ដែងនៅពេលដែលយើងធ្វើសំណងជូនគឺយើងបែងចែកជាពីរប្រភេទពីករណីទី1នៅពេលដែលគាត់ជួបហានិភ័យគ្រោះអកុសលរហូតដល់បាត់បង់ជីវិតទី2គឺនៅពេលដែលគាត់ជួបហានិភ័យដែរប៉ុន្តែមិនបាត់បង់ជីវិតទេប៉ុន្តែគាត់ពិការអចិន្ត្រៃយ៍ពាក្យថាពិការអចិន្ត្រៃយ៍ហ្នឹងគឺយើងបានបែងចែកប្រភេទបានន័យថានៅពេលដែលយើងបាត់បង់អវយវៈយើងទាំងពីរតែម្ដងបានន័យថាយើងអាចពិការដៃទាំងពីរបាទឬក៏ជើងទាំងពីរឬក៏ពិការភ្នែកទាំងពីរឬក៏ស្លាប់មួយជំហៀងខ្លួនបាទឬក៏ជើងមួយជំហៀងដៃមួយជំហៀងឬក៏ជើងមួយជំហៀងភ្នែកពិការភ្នែកមួយជំហៀងពាក្យថាពិការភាពជាអចិន្ត្រៃយ៍គឺនៅពេលដែលគាត់ជួបគ្រោះនៅពេលដែលគាត់ជួបហានិភ័យហើយពិការមួយគូតែម្ដងបាទហើយនឹងទើបយើងចាត់ទុកថាជាការពិការភាពជាអចិន្ត្រៃយ៍បាទមិនថានៅពេលគាត់ពិការភាពដូចថាពិការជើងទាំងពីរប៉ុន្តែគាត់នឹងអាចធ្វើការបានប៉ុន្តែវាចូលលក្ខខណ្ឌរបស់យើងអញ្ចឹងក៏យើងធ្វើសំណងជូនដែរក៏ធ្វើជាសំណងជូនដែរបាទអរគុណលោកមនីបាទដែលបង្ហាញពីមរតកអមតៈគឺមានន័យថាអ្នកដែលខ្ចីប្រាក់ហើយគាត់ប្រើប្រាស់សេវាកម្មហ្នឹងគឺមានន័យថាទោះបីគាត់មានបញ្ហាកើតឡើងក៏ដោយមរតកហ្នឹងគឺថានៅតែជារបស់ក្រុមគ្រួសារគាត់ឬក៏ជារបស់គាត់ទៅលើធ្លាក់ទៅលើកូនឬក៏ទៅលើប្រពន្ធឬយ៉ាងម៉េចវិញពេលមរតកហ្នឹងគឺមរតកបានមកនោះបានទៅអ្នកណារបៀបម៉េចទៅវិញទៀតទៅពីព្រោះយើងនឹងមានអ្នកដែលទទួលផលបាទអ្នកទទួលផលហ្នឹងអាចថាជាកូនឬក៏ជាប្រពន្ធបាទពីព្រោះគោលគំនិតរបស់ធានារ៉ាប់រងហ្នឹងគឺសំដៅទៅលើអ្នកជាទីស្រឡាញ់សាច់ឈាមបង្កើតរបស់យើងផ្ទាល់តែម្ដងគេមានដាក់ថាធ្លាក់ទៅលើតែប្រពន្ធតែម្នាក់ឬកូនឬក៏ទាំងកូននិងប្រពន្ធម្នាក់ហ្នឹងស៊ីសងលើគេអ្នកវាអាស្រ័យទៅលើអតិថិជនគាត់បានចែកនៅក្នុងបានចង្អុលបង្ហាញបាទចង្អុលបង្ហាញថាតើអ្នកណាដែលអ្នកទទួលផលបន្ទាប់ពីគាត់ជួបហានិភ័យកើតឡើងបាទអញ្ចឹងអាចថាគាត់ដាក់ថាអូខេអ្នកទទួលផលគឺមានតែប្រពន្ធគាត់ទេបើសិនបើគាត់អត់ទាន់មានកូនបាទអញ្ចឹងបើសិនបើមានករណីបែបហ្នឹងកើតឡើងគឺទ្រព្យបំណុលហ្នឹងគឺនឹងคล้ายទៅជារបស់ប្រពន្ធគាត់ហើយសុំសួរមួយម៉ាត់ទៀតចុះចុងក្រោយពិបាកទៅចឹងមិនទៅឧបមាថាគាត់ទិញអញ្ចឹងទៅហើយគាត់ដាក់មកឲ្យប្រពន្ធកូនគាត់អញ្ចឹងចុះសាប់អកុសលអីគាត់បើកមកឡានទៅគាត់គ្រោះថ្នាក់ទាំងអស់គ្នាបាទអញ្ចឹងគិតយ៉ាងម៉េចទៅវិញអូខេអញ្ចឹងបើសិនបើក្នុងករណីនឹងកើតឡើងអញ្ចឹងក្រុមហ៊ុននឹងស្វែងរកសាច់ញាតិដែលនៅជិតបំផុត
របស់ក្រុមគ្រួសារហ្នឹង បាទ បាទពីព្រោះថាគាត់ស្លាប់តែគាត់ជួបគ្រោះអកុសលតែមួយក្នុងក្រុមគ្រួសារគាត់ទេប៉ុន្តែគាត់អាចនៅជាប់បងប្អូនបកើតរបស់គាត់ទៀត បាទ អញ្ចឹងទ្រព្យបំណុលហ្នឹងនឹងបកគលជូនសាច់ញាតិដែលនៅជិតបំផុតបាទប៉ុន្តែក្នុងករណីដែលយើងអត់អាចស្វែងរកឃើញសាច់ញាតិគាត់ទៀត បាទ ទ្រព្យបំណុលហ្នឹងបាទសំណងហ្នឹងគឺយើងនឹងឲ្យតុលាការគាត់អ្នកចាត់ចែងទៅតាមវិធានការច្បាប់ បាទតុលាការជាអ្នកទទួលបន្ទុកចាត់ចែងទៅលើទ្រព្យសម្បត្តិនោះបាទ បាទ អរគុណលោកមនីបាទដែលបានចូលរួមបញ្យលអំពីគេហៅថាផលិតផលសេវាកម្មចំនួនមួយទៀតគឺឈ្មោះថាមរតកអមតៈបាទហើយនៅប្រហោះសប្តាហ៍ក្រោយបាទលោកអ្នកនឹងបានស្វែងយល់អំពីសេវាកម្មធានារ៉ាប់រងអាយុជីវិតបន្ថែមទៀតហើយការដែលបង្ហាញជូនបងប្អូននៅពេលនេះគឺជាផែនការសកម្មភាពមួយនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលធ្វើយ៉ាងណាឲ្យមានសំណាញ់សុវត្ថិភាពដល់ក្រមគ្រួសារក៏ដូចជាគេហៅសំណាញ់សុវត្ថិភាពសង្គមបាទទាំងមូលបាទនៅពេលមានសេវាកម្មនេះទៅបម្រើគឺមានន័យថាវាអាចធានាបានធ្វើឲ្យមិនឲ្យគ្រួសារនឹងជួបហានិភ័យបន្ទាប់ពីមានបញ្ហាអីកើតឡើងចំពោះមេគ្រួសារនោះបាទសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកមនីបាទសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ